សូមជម្រាបសួរបាទថ្ងៃនេះយើងបន្តសិក្សាឆ្វេងយល់បន្តទៅទៀតនៅច្បាប់ស្ដីពីខ្សែធននិងបញ្ចប់តែម្ដងបាទយើងបន្តទៅជំពូកទី11ការបញ្ជូនឯកសារបាទអញ្ចឹងយើងចូលលម្អិតតែម្ដងមាត្រា81ការបញ្ជូនឯកសារដែលទាក់ទងទៅនឹងសំណុំរឿងខ្សែធនទៅឲ្យក្រុមហ៊ុនសហកម្មសិទ្ធិឬនីតិបុគ្គលត្រូវធ្វើឡើងតាមរយៈការប្រគល់ឯកសារនៅទីស្នាក់ការអាជីវកម្មរបស់ក្រុមហ៊ុនសហកម្មសិទ្ធិឬនីតិបុគ្គលដែលបានចុះបញ្ជី2ការបញ្ជូនឯកសារដែលទាក់ទងនឹងសំណុំរឿងខ្សែធនទៅឲ្យរូបវន្តបុគ្គលដែលរស់នៅកន្លែងដែលរស់នៅក្នុងព្រះរាជាចក្រកម្ពុជាត្រូវធ្វើឡើងតាមរយៈការប្រគល់ឯកសារនៅលំនៅឋានអចិន្ត្រៃយ៍របស់បុគ្គលនោះនៅក្នុងព្រះរាជាចក្រកម្ពុជា3ការបញ្ជូនឯកសារដែលទាក់ទងទៅនឹងសំណុំរឿងខ្សែធនទៅឲ្យនីតិបុគ្គលដែលបង្កើតឡើងតាមច្បាប់បរទេសត្រូវឬរូបវន្តបុគ្គលដែលរស់នៅក្រៅពីព្រះរាជាចក្រកម្ពុជាត្រូវធ្វើឡើងតាមរយៈការចុះផ្សាយជូនដំណឹងយ៉ាងហោចណាស់ក្នុងសារព័ត៌មានធំមួយនៅក្នុងព្រះរាជាចក្រកម្ពុជានិងក្នុងសារព័ត៌មានធំមួយទៀតនៅបរទេសនៅប្រទេសដែលជាកន្លែងបង្កើតនីតិបុគ្គលឬជាកន្លែងរូបវន្តបុគ្គលនោះរស់នៅ4តាមបណ្ដឹងសុំរបស់ភាគីពាក់ព័ន្ធតុលាការអាចបញ្ជាឲ្យបញ្ជូនឯកសារដែលទាក់ទងទៅនឹងសំណុំរឿងខ្សែធនតាមនីតិវិធីតាមវិធីផ្សេងពីវិធីដែលបានចែងក្នុងចំណុចទី1រហូតដល់ចំណុចទី3នៃច្បាប់នេះប្រសិនបើតុលាការយល់ថានីតិវិធីនោះមានភាពសមស្របជាក់ស្ដែងជាងបាទចឹងបច្ចុប្បន្នគេបញ្ជូនតាម Telegram តាម Instagram តាម WhatsApp តាម Messenger បាទតាម email អីហ្នឹងក៏យើងផ្ញើទៅដល់សម័យខ្លួនម្ចាស់គេដែលរស់នៅប្រទេសក្រៅឬក៏ឆ្ងាយពីកម្ពុជាដែរឲ្យតែមាន email ឲ្យមាន account គេមកគឺយើងបញ្ជូនថតបង្ហោះទៅដល់ហើយបាទអញ្ចឹងអានេះលឿនជាងចំពោះសម័យបច្ចុប្បន្នណាចំពោះសម័យ2007ច្បាប់នេះចេញគឺអាចនឹងអត់ទាន់មានប្រព័ន្ធសង្គមទាំងអស់ហ្នឹងទេចឹងត្រូវតែវិស័យតាមទូសាយតាមទស្សនាវដ័យជាដើមចឹងហើយបន្តទៅជំពូកទី12គឺទស្សបញ្ញត្តិទស្សបញ្ញត្តិគឺមានតែមួយមាត្រាទេគឺមាត្រា81រាល់បទល្មើសក្នុងសំណុំរឿងខ្សែធនត្រូវដំទាទោសតាមច្បាប់ព្រហ្មទណ្ឌជាធរមានបាទអញ្ចឹងអ្នកណាដែលល្មើសពីច្បាប់ខ្សែធននេះប្រការណាមួយគឺយើងមើលទៅនឹងក្រមព្រហ្មទណ្ឌចូលទៅមាត្រាមួយណាគឺយើងដន្តទោសតាមក្រមព្រហ្មទណ្ឌនៅមាត្រាមួយនោះតែម្ដងជំពូកទី13បាទអញ្ចឹងជំពូកទី13នេះនិយាយអំពីអន្តរបញ្ញត្តិបាទខ្ញុំអានជូនឡើងវិញមាត្រា82ក្នុងពេលដែលព្រះរាជាចក្រកម្ពុជានៅមិនទាន់មានតុលាការពាណិជ្ជកម្មតុលាការសាមញ្ញមានសមត្ថកិច្ចលើរឿងខ្សែធនទាំងអស់ដែលមានចែងក្នុងច្បាប់នេះ2នៅពេលដែលតុលាការពាណិជ្ជកម្មត្រូវបានបង្កើតឡើងនៅក្នុងព្រះរាជាណាចក្រកម្ពុជាតុលាការសាមញ្ញត្រូវផ្ទេរសមត្ថកិច្ចរឿងខ្សែធនទាំងអស់ជូនទៅតុលាការពាណិជ្ជកម្មចំពោះទី14ជាចំពោះចុងក្រោយគឺអវសានបញ្ញត្តិមាត្រា83បទបញ្ញត្តិទាំងឡាយណាផ្ទុយទៅនឹងច្បាប់នេះត្រូវចាត់ទុកជានិរាករមាត្រា84ច្បាប់នេះត្រូវប្រកាសជាការប្រញាប់រដ្ឋនីភ្នំពេញថ្ងៃទី8ខែធ្នូឆ្នាំ2007ក្នុងព្រះបរមនាមនិងតាមព្រះរាជបង្ត្រាស់បង្គាប់ប្រមុខរដ្ឋស្ដីទីហត្ថលេខានិងព្រះរាជលក្ខកសម្ដេចអគ្គមហាធំពោធិសាជាសិមបាទអញ្ចឹងក្នុងឆ្នាំ2007នេះគឺត្រង់សហមនីលោកក្រុងរាជហើយប៉ុន្តែត្រង់មិនមានវត្តមាននៅក្នុងប្រទេសអញ្ចឹងប្រមុខរដ្ឋស្ដីទីគឺសម្ដេចជាស៊ីមដែលជាប្រធានព្រឹទ្ធសភាលោកសញ្ញេទទួលប្រកាសឲ្យប្រើប្រាស់ជំនួសព្រះមហាក្សត្រ
បាទអញ្ចឹងខ្លឹមសារទាំងស្រុងនៃច្បាប់ស្ដីពីខ្សែធនគឺបញ្ចប់ដោយបរិបូរណ៍តែប៉ុណ្ណេះសង្ឃឹមថាច្បាប់នេះនឹងជួយជាពន្លឺបន្ថែមដល់បងប្អូនដែលធ្វើការជានយោជិតជាកម្មករជានយោជកឬក៏ជាម្ចាស់សហគ្រាសម្ចាស់ក្រុមហ៊ុនម្ចាស់ភាគហ៊ុនទាំងអស់ដែលបានធ្វើការរកស៊ីនៅក្នុងប្រជាជាតិកម្ពុជាក្តីនៅក្រៅប្រទេសក្តីដែលមានបញ្ហាអាចនឹងងាយក្នុងការខ្វះធនអញ្ចឹងយើងអាចយកច្បាប់នេះទៅមើលដល់អ្នកគ្នាថាយើងត្រូវធ្វើអីខ្លះដើម្បីដោះស្រាយនៅពេលដែលយើងខ្វះធនឬក៏បញ្ជាក់ឲ្យបាននៅការខ្វះធននឹងពីព្រោះពេលខ្វះធនទៅគឺមានវិបាកណាស់នៅក្នុងច្បាប់នឹងយើងមើលទៅស្មុគស្មាញអញ្ចឹងបើសិនជាយើងអាចប្រឹងប្រែងឲ្យបានជោគជ័យវាជាការប្រសើរតែបើជិះរផុតទេយើងយកច្បាប់នឹងទៅមើលបន្ថែមដើម្បីជាពន្លឺក្នុងការចោះដោះស្រាយនៅក្នុងពេលមានវិវាទខ្សែធនកើតឡើងបាទអញ្ចឹងខ្ញុំបាទសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះបងប្អូនដែលបានទស្សនាតាំងពីដើមដល់ចប់នៃច្បាប់នេះហើយសូមកុំភ្លេចជួយចុច comment ល្អល្អជួយចុច like និង subscribe ផងដែរបាទខ្ញុំនឹងចូលទៅ subscribe ជួយបងប្អូនវិញសូមជូនពរជួបតែសុខសុវត្ថិភាពរកទទួលទានមានបានកំបីឃ្លៀងឃ្លាតឡើយសូមអរគុណ។